6 ចំណុចដែលបងប្អូនគួរដឹងមុនសម្រាប់ចិត្តកាន់លុយទៅទិញឡានអគ្គិសនីជំរាបសួរបងប្អូនអរគ្នាកំណើននៃការនាំចូលឡានអគ្គិសនីមកកាន់ប្រទេសកម្ពុជាយើងហាក់មានចំនួនកើនឡើងមែនទែនទាំងការ៉ាស់ទាំងក្រុមហ៊ុនគឺមានចំនួនមួយដែលយើងកត់សង្កល់ថាវាកំពុងតែមានការកើនឡើងគួរសមដែរជាក់ស្ដែងបងប្អូនប្រជាពលរដ្ឋយើងក៏គាត់ចាប់ផ្ដើមចាប់អារម្មណ៍ងាកមកចង់ប្រើប្រាស់ជាមួយនឹងរថយន្តអគ្គិសនីដែរដោយសារតែវាមាននៅចំណុចពិសេសជាច្រើនបងប្អូនប្រហែលជាដឹងហើយគឺទៅលើភាពសំចៃយើងចំណាយតិចហើយអ្វីដែលកាន់តែពិសេសហ្នឹងគឺផាសុខភាពហើយវាកាត់បន្ថយការបំពុលចូលទៅកាន់បរិស្ថានប៉ុន្តែមាននៅចំណុចអីខ្លះដែលបងប្អូនគួរតែដឹងមុននឹងធ្វើការសម្រេចចិត្តទៅទិញជាមួយនឹងរថយន្តអគ្គិសនីយកទៅប្រើប្រាស់អញ្ចឹងជាស្ដាយបងប្អូនថ្ងៃនេះខ្ញុំមាននៅ6ចំណុចចំណុចទី1ពាក់ព័ន្ធជាមួយនឹងកលៈទេសៈថាតើកលៈទេសៈបងប្អូនពិតជាចាំបាច់អត់នៅក្នុងការប្រើប្រាស់ឡានអគ្គិសនីកលៈទេសៈនេះគឺវាសំខាន់មែនទែនបើសិនជាកលៈទេសៈយើងប្រកាសជាចាំបាច់គឺយើងប្រើទៅគឺត្រូវហើយប៉ុន្តែក្នុងករណីខ្លះមិនប្រកាសថាត្រូវជាចាំបាច់ទេដោយសារឧទាហរណ៍យើងប្រើប្រាស់ឡានរយៈចម្ងាយឆ្ងាយភាគច្រើនយើងរត់ហេតឬក៏រត់រយៈចម្ងាយឆ្ងាយញឹកញាប់ហើយយើងជួនកាលហ្នឹងយើងប្រកបអាជីវកម្មជួនកាលទៅយើងបើកជាមួយនឹងផ្លូវបបាក់ច្រើនបាទមិនត្រូវការប្រើប្រាស់ក្នុងក្រុងច្រើនដែលកលៈទេសៈទាំងអស់ដូចខ្ញុំបានរៀបរាប់ខាងដើមហ្នឹងពេលខ្លះមិនមែនជាកលៈទេសៈដែលយើងគួរប្រើប្រាស់ឡានអគ្គិសនីទេឡានអគ្គិសនីភាគច្រើនបងប្អូនអរគ្នាបើសិនជាយើងប្រើប្រាស់ស័ក្តិសមបំផុតសម្រាប់បរិបទទីក្រុងតែម្ដងអញ្ចឹងជាក់ស្ដែងបងប្អូនអរគ្នាយើងចូលទៅកាន់ចំណុចទី2គឺនិយាយពីប្រវត្តិរបស់ក្រុមហ៊ុនអញ្ចឹងនៅពេលដែលបងប្អូនដឹងថាកលៈទេសៈរបស់បងប្អូនពិតជាចាំបាច់ប្រើប្រាស់ជាមួយនឹងឡានអគ្គិសនីហើយយើងចូលចំណុចទី2នេះគឺនិយាយពីប្រវត្តិសាវតារបស់ក្រុមហ៊ុនអញ្ចឹងយើងត្រូវប្រកាសថាប្រេនក្រុមហ៊ុនមួយណាដែលយើងគួរឲ្យទុកចិត្តបានគួរតែសម្រាប់ចិត្តប្រើប្រាស់ផលិតផលរបស់ក្រុមហ៊ុនហ្នឹងឧទាហរណ៍ដូចជា Tesla ឧទាហរណ៍ដូចជា BYD ដែលគាត់មាន credit ឬក៏អាចនិយាយបានថាមានប្រវត្តិសាវតារជាយូរមកហើយពាក់ព័ន្ធជាមួយនឹងឡានអគ្គិសនីហើយក៏ល្បីល្បាញខ្លាំងនៅក្នុងទីផ្សារពិភពលោកដែរអញ្ចឹងខ្លីៗងាយៗបងប្អូនអរគ្នាចូលទៅកាន់ចំណុចទី3គឺពាក់ព័ន្ធជាមួយនឹង driving range ឬក៏រយៈចម្ងាយនៃការប្រើប្រាស់ជាទូទៅឡានអគ្គិសនីអាចដូចឡានសាំងទេបាទគឺនៅពេលដែលយើងសាកមកពេញទៅគឺយើងអាចប្រើប្រាស់បានរយៈចម្ងាយ400គីឡូ500គីឡូឬក៏600គីឡូឡានខ្លះទៅបានត្រឹម200គីឡូ300គីឡូអីចឹងទៅប៉ុន្តែសម្រាប់ដែលខ្ញុំថាដូចគ្នានឹងគឺដោយសារតែភាគច្រើនកន្លែងសាកថ្មអគ្គិសនីគឺវាអត់សូវសម្បូរដូចស្ថានីយ៍ចាក់ប្រេងឥន្ធនៈទេអញ្ចឹងវាជាកត្តាដ៏សំខាន់មួយដែលខ្ញុំហ៊ាននិយាយថាជាចំណុចមួយដែលបងប្អូនគួរតែគិតដែរបើសិនជាយើងចូលទិញឡានអគ្គិសនីគួរតែចាយលុយទៅទិញឡានណាដែលមានកម្រិតនៃការបើកបរបានឆ្ងាយនៅពេលដែលយើងសាកមកពេញឧទាហរណ៍ថាបើសាកមកពេញជីបាន200គីឡូហើយមកអបសិនទៀតសាកមកពេញជីបាន300គីឡូគួរតែចំណាយលុយបន្តិចយក300គីឡូទៅអានេះបំណងល្អពីខ្ញុំតែម្ដងអញ្ចឹងជាក់ស្ដែងបងប្អូនអរគ្នាបើសិនជាការប្រើប្រាស់គឺវាចាំបាច់មែនបងប្អូនគួរតែយកនៅរយៈចម្ងាយនៃការប្រើប្រាស់បានច្រើនតាមដែលអាចធ្វើទៅបានប៉ុន្តែតម្លៃក៏វាថ្លៃទៅតាមនឹងដែរអូខេបងប្អូនអរគ្នាឥឡូវយើងចូលទៅកាន់ចំណុចទី4ដែលយើងនឹងនិយាយអំពីការធានាអញ្ចឹងចូលទៅដល់ការធានានេះបងប្អូនត្រូវស្វែងរកនៅរថយន្តដែលមានការធានាច្បាស់លាស់ពីខាងក្រុមហ៊ុនมันអាចថាទិញរថយន្តអគ្គិសនីទាំងបថយវិធានអត់មានការធានាបានទេអានេះគឺជាបំណងល្អរបស់ខ្ញុំមួយទៀតដែរព្រោះវាគឺជារឿងមួយដែលសំខាន់ចូលទៅកាន់ចំណុចទី5ដែលយើងនិយាយអំពី charging station ឬក៏កន្លែងសាកភ្លើងអញ្ចឹងយើងត្រូវដឹងខ្លួនឯងថាកន្លែងសាកភ្លើងក្នុងប្រទេសកម្ពុជាយើងមាននៅកន្លែងណាខ្លះត្រូវស្គាល់ឲ្យច្បាស់អញ្ចឹងនៅពេលដែលយើងប្រើប្រាស់ឡានអគ្គិសនីយើងដឹងច្បាស់ហើយថានៅពេលដែលចង់សាកភ្លើងយើងទៅសាកកន្លែងណាអញ្ចឹងបងប្អូនអត់សូវបារម្ភច្រើនទេប៉ុន្តែបើសិនជាបងប្អូនប្រើប្រាស់ឡានអគ្គិសនីតែអត់ដឹងកន្លែងសាកនៅទីណាខ្លះនោះគឺជាកំហុសមួយដ៏ធំដែលបងប្អូនប្រើប្រាស់ឡានអគ្គិសនីអូខេបងប្អូនអរគ្នាចូលទៅកាន់ចំណុចចុងក្រោយចំណុចទី6ចំណុចទី6ជាចំណុចដែលសំខាន់មួយពាក់ព័ន្ធជាមួយនឹងការ maintenance ឬក៏ការថែទាំអញ្ចឹងបងប្អូនត្រូវទួក្រុមហ៊ុនឲ្យបានច្បាស់ពាក់ព័ន្ធជាមួយនឹងការថែទាំថាតើរយៈចម្ងាយប៉ុណ្ណាដែលយើងគួរថែទាំអីហើយជីឡានអគ្គិសនីគួរមើលទៅលើអីខ្លះគួរថែទាំទៅលើអីខ្លះបងប្អូនត្រូវតែដឹងអញ្ចឹងខ្ញុំអត់តន់ចូលលម្អិតទេ6ចំណុចនេះគឺជា basic ឬក៏ជាមូលដ្ឋានគ្រឹះតែប៉ុណ្ណោះសម្រាប់បងប្អូនដែលគាត់កំពុងតែគិតគូរពិចារណារថយន្តអគ្គិសនីក៏គួរតែគិតគូរ6ចំណុចនេះសិនមុននឹងសម្រេចចិត្តកាន់លុយទាំងដុំទាំងដុំទៅទិញរថយន្តអគ្គិសនីអូខេបងប្អូនសង្ឃឹមថាមានប្រយោជន៍សម្រាប់អ្នកកំពុងតែមានបំណងចង់ទិញរថយន្តអគ្គិសនីទាំងអស់ហើយវីដេអូក៏ត្រូវបានដល់ទីបញ្ចប់បងប្អូនចង់ដឹងអំពីវីដេអូអីទៀតបងប្អូនអាចធ្វើការ comment នៅចុងវីដេអូនេះបានហើយមួយទៀតបងប្អូនអរគ្នាកុំភ្លេចជួយចុច like follow page ក៏ដូចជា subscribe YouTube channel របស់ Smekha ផងដើម្បីទទួលបានវីដេអូពាក់ព័ន្ធជាមួយនឹងរថយន្តថ្មីៗល្អៗជារៀងរាល់ថ្ងៃអរគុណជំរាបលាជួបគ្នានៅវីដេអូបន្តទៀត